តន្ត្រីនឹងវិវាទនៅក្នុងតំបន់សមុទ្រសមុទ្រចិនខាងត្បូងដែលចិនមានជាមួយប្រទេសមួយចំនួននៅតំបន់អាស៊ីអាគ្នេយ៍គឺជាការទាមទារចង់បានរបស់ចិនមិនមានមូលដ្ឋានច្បាប់អន្តរជាតិនោះទេនេះគឺជាការលើកឡើងរបស់លោក Floyd Austin រដ្ឋមន្ត្រីការពារជាតិអាមេរិកពីប្រទេសសហបុរីកាលពីថ្ងៃអង្គារការពីថ្ងៃអង្គារទី27កក្កដាម្សិលមិញតែយ៉ាងណាលោករដ្ឋមន្ត្រីអាមេរិករូបនេះអះអាងថាលោកចង់ធ្វើការដោយគោរពគ្នាជាមួយកងទ័ពចិនមកពិសីរីកាលោក Lloyd Austin រដ្ឋមន្ត្រីការពារជាតិអាមេរិកកំពុងតែផ្ដើមទស្សនកិច្ចជាលើកទី1នៅតំបន់អាស៊ីអាគ្នេយ៍ដើម្បីគៀងគររកការសហការគ្នាទប់ទល់ជាមួយនឹងសកម្មភាពវៀតទីរបស់ចិនទៅដល់ប្រទេសសិង្ហបុរីកាលពីថ្ងៃអង្គារទី27កក្កដាលោករដ្ឋមន្ត្រីការពារជាតិអាមេរិកបានថ្លែងសន្ទរកថានៅឯវិទ្យាស្ថានអន្តរជាតិសិក្សាយុទ្ធសាស្ត្រដែលលោកបានលើកឡើងថាការទាមទារច្បាមយកតំបន់ដែនសមុទ្រចិនខាងត្បូងពីសំណាក់រដ្ឋាភិបាលចិនគឺធ្វើឡើងដោយគ្មានផ្អែកលើមូលដ្ឋានច្បាប់អន្តរជាតិនោះទេលោកបន្តថាការទៀមទារបស់ចិនគឺវាបានរំលោភបំពានប៉ះពាល់ទៅដល់អធិបតេយ្យភាពបូរណភាពដែនដីរបស់ប្រទេសផ្សេងទៀតនៅក្នុងតំបន់នេះសូមបញ្ជាក់ថាចិនបានទៀមទាកាន់កាប់សឹងតែទាំងស្រុងនៅដែនទឹកដែនកោះក្នុងតំបន់សមុទ្រចិនខាងត្បូងបញ្ហានេះវាបានបង្កើតជាវិវាទផ្នែកច្បាប់និងផ្នែកការទូតជាមួយប្រទេសដូចជាវៀតណាមហ្វីលីពីនម៉ាឡេស៊ីនិងប្រ៊ុយណេជាដើមជានីតិតំបន់សមុទ្រចិនខាងត្បូងគឺជាច្រកចរាចរណ៍នាវាដឹកទំនិញអន្តរជាតិដ៏សំខាន់បំផុតសម្រាប់តំបន់អាស៊ីប៉ាស៊ីហ្វិកទាំងមូលនៅក្នុងសន្ទរកថាលោករដ្ឋមន្ត្រីការពារជាតិអាមេរិកបានបន្ថែមថាសហរដ្ឋអាមេរិកនឹងមិនរាថយជាដាច់ខាតនៅពេលណាដែលផលប្រយោជន៍របស់អាមេរិកក៏ដូចជារបស់សម្ព័ន្ធមិត្តអាមេរិកត្រូវបានចិនគំរាមកំហែងក៏ប៉ុន្តែទន្ទឹមនឹងនេះសហរដ្ឋអាមេរិកគ្មានចេតនាណាមួយទៅរករឿងបង្កជម្លោះប្រឈមមុខដាក់គ្នាជាមួយចិននោះទេលោកបានអះអាងទៀតថាលោកចង់កសាងទំនាក់ទំនងមួយជាមួយនឹងចិនប្រកបដោយការស្ថាបនាមានស្ថិរភាពរឹងមាំដោយរាប់ទាំងការឆ្លៅឆ្លងតាក់ទងគ្នាស្ដីពីវិបត្តិជាមួយនឹងកងទ័ពរំដោះប្រជាមានិតចិនផងដែរគួរបញ្ជាក់ថារដ្ឋាភិបាលថ្មីរបស់អាមេរិកដឹកនាំដោយលោកជូបៃដិនកំពុងតែផ្ដល់សន្ទុះថ្មីជាមួយនឹងប្រទេសអាស៊ីអាគ្នេយ៍ដោយធ្វើយ៉ាងណារួមគ្នាកសាងកម្លាំងដើម្បីត្រៀមទប់ជាមួយនឹងចិនកម្លាំងសហការដែលបានចុះខ្សោយកាលពីក្នុងអាណត្តិលោកដូណាល់ត្រាំចេញពីសិង្ហបុរីលោក Lloyd Austin នឹងបន្តដំណើរទៅវៀតណាមនិងហ្វីលីពីនមន្ត្រីជាន់ខ្ពស់ម្នាក់នៃក្រសួងការពារជាតិអាមេរិកបានអះអាងថាអាមេរិកគឺជាកម្លាំងរក្សាស្ថិរភាពដ៏សំខាន់មិនអាចខ្វះបាននៅក្នុងតំបន់អាស៊ីអាគ្នេយ៍ចិនត្រៀមទម្លាក់គ្រាប់បែកនៅ KL លើជប៉ុននៅពេលដែលចិនឈ្លានពានលើកោះតៃវ៉ាន់សារព័ត៌មាន Express ចេញផ្សាយនៅថ្ងៃទី19កក្កដានេះថាគណៈកម្មាធិការគណៈបកកុម្មុយនីសចិននៅក្នុងតំបន់ភីអេសានបានបង្ហោះវីដេអូមួយដែលបានគម្រាមកំហែងប្រើប្រាស់គ្រាប់បែកនុយក្លេអ៊ែរទៅលើជប៉ុនបើសិនជាប្រទេសនេះជ្រៀតជ្រែកលើការឈ្លានពានរបស់ចិនលើកោះតៃវ៉ាន់គណៈកម្មាធិការទីក្រុងប៉ៅជីដែលជាអាជ្ញាធររបស់គណៈបកកុម្មុយនីសចិននៅក្នុងខេត្តសានស៊ីបានបង្ហោះវីដេអូដែលមានរយៈពេល5នាទីអ្នកសារព័ត៌មានបាននិយាយថាវីដេអូនោះបានអំពាវនាវឲ្យប្រើប្រាស់អាវុធប្រឡាយលោកលើប្រទេសជប៉ុនដែលអាចវាយបំបាក់ប្រទេសនេះក្នុងរយៈពេលត្រឹមតែ1វិនាទីតែប៉ុណ្ណោះទោះបីជាវីដេអូដែលត្រូវបានប្រើប្រាស់ក្នុងការគម្រាមកំហែងនោះត្រូវបានលុបចោលក៏ដោយប៉ុន្តែមានអ្នកមើលជាង2លានដងរួចទៅហើយវីដេអូនោះនិយាយថានៅពេលដែលយើងរំដោះកោះតៃវ៉ាន់មកវិញបើសិនជាជប៉ុនហ៊ានអន្តរាគមដោយកងកម្លាំងសម្បីតែជប៉ុនហ៊ានដាក់ពង្រាយកងទ័ពតែម្នាក់យន្តហោះចម្បាំងមួយគ្រឿងនិងនាវាត្រឹមតែមួយគ្រឿងក៏ដោយក៏យើងនឹងធ្វើសង្គ្រាមទៅលើជប៉ុនដែរយើងនឹងប្រើប្រាស់គ្រាប់បែកនុយក្លេអ៊ែរវាយប្រហារលើជប៉ុនមុនយើងនឹងទម្លាក់គ្រាប់បែកនុយក្លេអ៊ែរដាក់ហើយដាក់ទៀតទោះថាជប៉ុនប្រកាសចុះចាញ់ត្រឹមតែប៉ុន្មានវិនាទីតែប៉ុណ្ណោះអ្វីដែលយើងចង់កំណត់គោលដៅគឺសមត្ថភាពរបស់ជប៉ុនក្នុងការអត់ធន់ក្នុងសង្គ្រាមនៅពេលដែលជប៉ុនដឹងថាខ្លួនមិនអាចធ្វើសង្គ្រាមបានទៀតនោះគេនឹងមិនហ៊ានបញ្ជូនទាហានទៅច្រកសមុទ្រតៃវ៉ាន់ឡើយកាលពីឆ្នាំ1964ប្រទេសចិនបានប្រកាសពីគោលនយោបាយរបស់ខ្លួនគ្មានការប្រើប្រាស់អាវុធនុយក្លេអ៊ែរមុនដោយសន្យាថានឹងមិនប្រើប្រាស់អាវុធនុយក្លេអ៊ែរជាមធ្យោបាយនៃការធ្វើសង្គ្រាមទេវាលើលែងតែមានការវាយប្រហារពីសំណាក់គូសត្រូវម្នាក់ផ្សេងទៀតទើបខ្លួនប្រើប្រាស់អាវុធនុយក្លេអ៊ែរគោលនយោបាយមិនប្រើអាវុធនុយក្លេអ៊ែរមុនដែលហៅថា NFU ក៏ហាមឃាត់ចិនមិនឲ្យទម្លាក់អាវុធប្រឡាយលោកទៅលើប្រទេសដែលគ្មានអាវុធនុយក្លេអ៊ែរដែរផ្ទុយទៅវិញអង្គការ NATO បានច្រានចោលការអំពាវនាវឲ្យអនុវត្តគោលនយោបាយមិនប្រើអាវុធនុយក្លេអ៊ែរមុនក្រោមហេតុផលថាការវាយប្រហារដោយអាវុធនុយក្លេអ៊ែរមុនគឺជាជម្រើសដ៏សំខាន់មួយជប៉ុនមិនមានអាវុធនុយក្លេអ៊ែរទេប
ប៉ុន្តែគ្រប់ត្រដល់ការប្រើប្រាស់ដ៏មានសក្តានុពលនៃអាវុធនុយក្លេអ៊ែររបស់សហរដ្ឋអាមេរិកក្នុងនាមជាខ្លួនមានន័យថាបើសិនជាចិនពិតជាវាយប្រហារលើជប៉ុនដោយអាវុធនុយក្លេអ៊ែរមែនចាំអង្គការទៀតអាមេរិកចូលជួយជប៉ុនផងជប៉ុននឹងបើកដៃឲ្យអាមេរិកប្រើប្រាស់គ្រាប់បែកប្រឡាយលោកំទេចចិនលុះត្រាតែចិនលើកទង្សអតីតមេបញ្ជាការកម្ពុជាកោះតៃវ៉ាន់ថ្មីៗនេះបានអំពាវនាវឲ្យសហរដ្ឋអាមេរិកកំទេចចិនចោលទ
ើងនៅពេលដែលស្ថានភាពកំពុងតែវិវត្តទៅរកបទសង្គ្រាមដែលអាចនឹងកើតឡើងក្រោយពេលដែលជប៉ុនបានប្រកាសជួយកោះតៃវ៉ាន់បើសិនជាចិនវាយប្រហារលើកោះនេះមែនភាពតានតឹងខ្លាំងបានកើតឡើងចាប់តាំងពីសហរដ្ឋអាមេរិកបានបញ្ជូននាវាចម្បាំងទៅកាន់ច្រកសមុទ្រតៃវ៉ាន់និងបានប្រកាសត្រង់ត្រង់ថាសហរដ្ឋអាមេរិកនឹងជួយកោះនេះបើសិនជាចិនវាយប្រហារលើកោះតៃវ៉ាន់ចិនថាអ្នកណាក៏ដោយឲ្យតែហ៊ានលូកដៃចូលរឿងផ្ទៃក្នុងរបស់ចិននឹងត្រូវបែកក្បាលអាមេរិកថាអ្នកណាក៏ដោយឲ្យតែហ៊ានឈ្លានពានលើកោះតៃវ៉ាន់ប្រយ័ត្នគ្រោះមហន្តរាយដល់ប្រទេសការស្រែកចូលរួមអន្តរាគមន៍របស់អាមេរិកធ្វើឡើងភ្លាមៗតែម្ដងបន្ទាប់ពីចិនបានដាក់ចេញនូវផែនការឈ្លានពាន3ដំណាក់កាលលើកោះតៃវ៉ាន់ជប៉ុនស្រែកវ៉ាស់ថាបើចិនវាយកោះតៃវ៉ាន់ជប៉ុនចូលជួយហើយចាប់តាំងពីពេលនោះមកចិនក៏បានប្រកាសគម្រាមជប៉ុនម្ដងហើយម្ដងទៀតកាលសម័យមុនចិនគឺជាប្រទេសមួយដែលធ្លាប់ស្ថិតនៅក្រោមការគ្រប់គ្រងដោយជប៉ុនហើយកាលនោះកងទ័ពរំដោះប្រជាជនចិនមិនដែលមានសមត្ថភាពវាយប្រឆាំងជប៉ុនឡើយទោះបីជាចិនកំពុងបង្អួតកម្លាំងឲ្យពិភពលោកកោតថាខ្លួនជាមហាអំណាចដ៏ខ្លាំងក្លានៅអាស៊ីដែលអាចយកឈ្នះអាមេរិកបានក៏ដោយប៉ុន្តែកងកម្លាំងទ័ពជើងទឹកនិងផ្លូវការរបស់ចិនគ្មានទម្ងន់ឡើយដល់សហរដ្ឋអាមេរិកមុននេះបន្តិចប្រព័ន្ធផ្សព្វផ្សាយបានរាយការណ៍ថាសហរដ្ឋអាមេរិកកំពុងតែបញ្ចេញយន្តហោះចម្បាំងគីឡូធ្ងន់គឺយន្តហោះចម្បាំង F-22 Raptor ទៅដាក់ពង្រាយនៅក្នុងតំបន់ប៉ាស៊ីហ្វិកដែលនឹងផ្ដោតលើសមុទ្រចិនខាងត្បូងគ្មានឡើយប្រព័ន្ធការពារដែនអាកាសណាមួយដែលអាចកំចាត់ឬចាប់សញ្ញាលើយន្តហោះចម្បាំងរបស់អាមេរិកមួយនេះនេះបើតាមសម្ដីអ្នកជំនាញយោធាអាមេរិកដែលបាននិយាយកាលពីឆ្នាំ2018បើសិនជាចិនឈ្លានពានកោះតៃវ៉ាន់ជប៉ុនសហរដ្ឋអាមេរិកអូស្ត្រាលីចក្រភពអង់គ្លេសនិងសម្ព័ន្ធមិត្តមួយចំនួនផ្សេងទៀតដែលអាចនឹងជួយកោះតៃវ៉ាន់នឹងត្រូវវាយកាច់បំបាក់កងទ័ពរំដោះប្រជាជនចិនដែលកំពុងឈ្លានពានតំបន់ដែនទឹកអន្តរជាតិនៅសមុទ្រចិនខាងត្បូងកងទ័ព 30,000 នាក់របស់អូស្ត្រាលីបានត្រៀមខ្លួនរួចជានិច្ចក្នុងការចូលជួយកោះតៃវ៉ាន់អញនោះតៃវ៉ាន់ឆ្លាត់មីស៊ីលនឹងធ្វើសកម្មភាពត្រៀមវាយប្រហារលើមហាយុទ្ធចិនវិញសារព័ត៌មានចេញផ្សាយនៅថ្ងៃទី12កក្កដានេះថានៅចំពោះមុខការគម្រាមកំហែងកាន់តែខ្លាំងឡើងពីសំណាក់ចិនតៃវ៉ាន់បានដាក់ពង្រាយកងវរសនាមីស៊ីលធុនធ្ងន់ទៅកាន់មុំនៅតំបន់កំណត់អត្តសញ្ញាណការពារដែនអាកាសរបស់ខ្លួនដើម្បីត្រៀមវាយប្រហារប្រឆាំងនឹងចិនការដាក់ពង្រាយប្រព័ន្ធមីស៊ីលនិងការធ្វើសកម្មភាពមីស៊ីលរបស់តៃវ៉ាន់នេះកើតឡើងបន្ទាប់ពីក្រុមអ្នកប្រយុទ្ធយន្តហោះចម្បាំងរបស់ចិនហោះចូលតំបន់អត្តសញ្ញាណការពារដែនអាកាសតៃវ៉ាន់នៅសប្តាហ៍នេះនាំឲ្យមានការភ័យខ្លាចពីការផ្ទុះសង្គ្រាមយន្តហោះចម្បាំងរបស់ចិនហោះចូលរំលោភតំបន់អត្តសញ្ញាណការពារដែនអាកាសតៃវ៉ាន់ជាលើកទី5ហើយនៅក្នុងខែនេះការលុកលុយនេះនាំឲ្យកងទ័ពតៃវ៉ាន់បញ្ជូនសារទៅកាន់ប្រទេសចិនវិញតាមរយៈការដាក់ពង្រាយយន្តហោះចម្បាំងនិងធ្វើសកម្មភាពប្រព័ន្ធការពារដែនអាកាសរបស់ខ្លួនភ្លាមៗតែម្ដងនៅថ្ងៃអាទិត្យនេះតៃវ៉ាន់ក៏បានធ្វើការព្រមានតាមវិសុទ្ធទាក់ទងទៅកាន់ក្រុមយន្តហោះរបស់ចិនដោយបានព្រមានទៅពួកគេឲ្យចាកចេញពីដែនអាកាសរបស់ខ្លួនភ្លាមៗតៃវ៉ាន់បានហៅសកម្មភាពកងទ័ពរំដោះប្រជាជនចិនមិនចាំបាច់និងមិនចេះគិតក្រសួងការពារជាតិតៃវ៉ាន់បាននិយាយថាយន្តហោះសង្គ្រាមអេឡិចត្រូនិករបស់កងទ័ពរំដោះប្រជាជនចិនសាន CYX មួយគ្រឿងបានហោះទៅដល់ជ្រុងភាគនិរតីនៃតំបន់កំណត់អត្តសញ្ញាណរបស់តៃវ៉ាន់កាលពីថ្ងៃប្រហោះតៃវ៉ាន់បានអះអាងពីការដាក់ពង្រាយកងវរសនាជាច្រើនទៅកាន់តំបន់អត្តសញ្ញាណការពារដែនអាកាសរបស់ខ្លួនជាច្រើនដើម្បីត្រៀមខ្លួនសម្រាប់ការវាយប្រហារទាំងឡាយណាដែលអាចកើតមានឡើងពីសំណាក់កងទ័ពរំដោះប្រជាជនចិនកាលពីសប្តាហ៍មុនមានសេចក្តីរាយការណ៍ថាកោះតៃវ៉ាន់បានដាក់ពង្រាយគ្រាប់មីស៊ីលតម្រង់កណ្ដុងទៅរកចិនជាច្រើនគោលដៅក្នុងករណីផ្ទុះសង្គ្រាមជាមួយចិនទីក្រុងជាច្រើនរបស់ចិនអាចនឹងខ្លាចជាគោលដៅនៅក្នុងការវាយប្រហារពីសំណាក់តៃវ៉ាន់រួមក្នុងទីក្រុងប៉េកាំងទីក្រុងសៀងហៃនិងទីក្រុងវូហានជាដើមតៃវ៉ាន់មានមីស៊ីលវាយប្រហារធុនធ្ងន់ដែលអាចវាយទៅដល់ទីក្រុងប៉េកាំងបានហើយកោះនេះក៏មានប្រព័ន្ធមីស៊ីលការពារខ្លួនដ៏រឹងមាំខ្លាំងដែរនោះគឺប្រព័ន្ធការពារមីស៊ីលរបស់សហរដ្ឋអាមេរិកមានជាអាចប្រព័ន្ធមីស៊ីល HIMARS ហើយនិងមីស៊ីលថាត
ហើយនឹងត្រូវបញ្ជូនទៅកាន់បន្ថែមទៀតដែលអាចលេចឡើងនៅក្នុងការទិញគ្រឿងសព្វាវុធឈុតក្រោយថ្មីៗនេះលោកโจបៃដិនបានអនុម័តលើការទិញគ្រឿងបរិខារយោធារបស់តៃវ៉ាន់មួយឈុតទៀត ដើម្បីផ្ដល់ការពារដល់កោះនេះប្រព័ន្ធមីស៊ីលអាមេរិកដែលតៃវ៉ាន់មាននៅក្នុងដៃគឺជាប្រភេទមីស៊ីលដែលអាចប្រឆាំងនឹងការវាយប្រហារលើដែនអាកាសបានយ៉ាងមានប្រសិទ្ធភាពខ្ពស់អាចល្អជាងមីស៊ីលរបស់អ៊ីស្រាអែលគឺអាចរណ្ដំទៅទៀតអ្វីដែលជាមន្ទិលរបស់ក្រុមអ្នកជំនាញយោធាគេសួរថាបើសិនជាតៃវ៉ាន់វាយប្រហារដោយក្រុមមីស៊ីលទៅលើចិនតើមីស៊ីលរបស់ចិនអាចមានប្រសិទ្ធភាពប៉ុណ្ណាប្រឆាំងទៅនឹងមីស
America đại ứng tế thay thay này nay do rất mạnh chấp nhận bản tranh mục cà phê có Tây Văn đòi lục thả cà phê Braha ở Hoa Chân lừa có Tây Văn mình ai ao chấp nhận nội châu ở đại mở bàn nội tế bờ sân chỉ chân dục Tây Văn bàn mình dù mình chấp có u kỳ nào và đừng thuyết châu không cần đáp đại chân nộp tiền bản tọp chấp nhận bàn Braha thả Tây Văn cứ chỉ bằng phôn đừng khnhi bờ sân chỉ chân vì Braha menu chấp nhận đừng ruộng đại chỉ mui ra hạ ở America vì Braha lừa chân vĩnh ប្រព័ន្ធផ្សព្វផ្សាយសហរដ្ឋអាមេរិក The National Interest បានក្រានរំលឹកចិនពីយុទ្ធសាស្ត្រការពារកោះតៃវ៉ាន់ថ្មីៗនេះ ដោយនិយាយថាក្រុមយន្តហោះទម្លាក់គ្រាប់បែកយុទ្ធសាស្ត្រ B-52 នឹងទម្លាក់គ្រាប់មីនលើផ្ទៃសមុទ្រដើម្បីការពារកោះតៃវ៉ាន់ មន្ត្រីចិនខ្ពស់របស់សហរដ្ឋអាមេរិក បានព្រមានថារាល់ការឈ្លានពានរបស់ចិនលើកោះតៃវ៉ាន់ គឺជាមហន្តរាយដ៏ធំធេងណាស់ Tây Văn tìm tìa ở Amrit vì công tích chân trò tầng. Xa Poramin Express trên xa nơi thằng ngày tìa bày công phẹt như thế. À tây tạc một trời mùi rú gỡ bỏ tìa cọng tay phép màn chùm rừng ai xa hạ rốt Amrit nâng có Tây Văn. Trời tại thua cà ruộng khía đâm bày rộng khăn nâng công tích vô thiê chấn. Chùm vinh cà phai khá lạc bì cà chú liên biên. Lục lý dì mến, bỏ thiên bộ cơ lực tù tớ nây con cầm lãng phát đập ở vô Tây Văn. Bì ដោយបានអំពាវនាវឲ្យសហរដ្ឋអាមេរិកជួយបញ្ឈប់ការឈ្លានពានរបស់ទីក្រុងប៉េកាំងមកលើកោះតៃវ៉ាន់រដ្ឋាភិបាលលោកចូបៃដិនបានបញ្ចេញសម្លេងគាំទ្រដល់ឯករាជ្យភាពរបស់កោះតៃវ៉ាន់ពីចិននិងបានគាំទ្រដោយប្រទេសដទៃទៀតនៅសមុទ្រចិនខាងត្បូងដែលកំពុងធ្វើឲ្យទីក្រុងប៉េកាំងមានការខឹងសម្បារជាខ្លាំងលោកលីបានសរសេរសំណេរវិភាគសម្រាប់សារព័ត៌មាន NBC News ថា សហរដ្ឋអាមេរិកគួរតែផ្ដល់អធិភាពដល់ការកសាងសមត្ថភាពក្នុងចំណោមសម្ព័ន្ធមិត្តដើម្បីភាពងាយរងគ្រោះដល់កងទ័ពរំដោះប្រជាជនចិនប្រសិនជាប្រទេសនេះវាយចូលលុកលុយកោះតៃវ៉ាន់លោកមានប្រសាសន៍ថារួមគ្នាពួកគេត្រូវតែអភិវឌ្ឍមធ្យោបាយដើម្បីបង្អាក់ការបដិសេធបំផ្លាញឬបំភាន់ទ្រព្យសម្បត្តិចិនដូច្នេះវារារាំងមិនអោយទទួលបានជោគជ័យលើផ្នែកយោធាប្រឆាំងទៅនឹងកោះតៃវ៉ាន់បានឡើយការធ្វើដូច្នេះនឹងជួយបង្កើតការ
ក៏បានផ្ដល់អនុសាសន៍ដល់សហរដ្ឋអាមេរិកឲ្យដាក់ទីតាំងយុទ្ធភណ្ឌគ្រឿងបំលាស់និងឧបករណ៍ការពារជាតិសំខាន់ៗដទៃទៀតដើម្បីឲ្យកោះតៃវ៉ាន់អាចត្រៀមខ្លួនសម្រាប់ការធ្វើសង្គ្រាមបាននៅក្នុងការប្រមានដ៏ខ្លាំងក្លានោះ អតីតប្រធានកម្លាំងប្រដាប់អាវុធតៃវ៉ាន់បានបន្ថែមថាការគម្រាមកំហែងពីការឈ្លានពានដោយយោធាចិនលែងជាការស្រមើស្រមៃទៀតហើយលោកបានបន្តថាប្រសិនបើការឈ្លានពានរបស់បកកុម្មុយនីស្តចិននៅតែបន្តកើនឡើងការវាយប្រហារទាំងនោះលើកោះតៃវ៉ាន់អាចនឹងកើតឡើងដោយមានផលវិបាកខាងសេដ្ឋកិច្ចនិងយោធាដែលនឹងធ្វើឲ្យពិភពលោកមានការរញ្ជួយកាន់តែខ្លាំងសំណួរគឺមិនមែនថាតើសហរដ្ឋអាមេរិកគួរតែការពារកោះតៃវ៉ាន់ក្នុងពេលធ្វើសង្គ្រាមទេ ប៉ុន្តែថាតើត្រូវការពារសង្គ្រាមយ៉ាងដូចម្តេចឥឡូវនេះជាពេលវេលាដើម្បីពង្រឹងកិច្ចសហប្រតិបត្តិការសន្តិសុខរវាងអាមេរិកនិងកោះតៃវ៉ាន់ដើម្បីធានាសន្តិភាពនៅច្រកសមុទ្រតៃវ៉ាន់មន្ត្រីអាមេរិកបានចេញការព្រមានយ៉ាងខ្លាំងដល់ប្រទេសចិនក្នុងរយៈពេលចុងក្រោយនេះលោក Khmer អ្នកសម្របសម្រួលកិច្ចការឥណ្ឌូ-ប៉ាស៊ីហ្វិកស្ដីពីក្រុមប្រឹក្សាសន្តិសុខជាតិអាមេរិកនិងកោះតៃវ៉ាន់ដើម្បីធានាសន្តិភាពនៅច្រកសមុទ្រតៃវ៉ាន់មន្ត្រីអាមេរិកបាននិយាយថារាល់ការប៉ុនប៉ងវាយចូលកោះតៃវ៉ាន់ដែលទីក្រុងប៉េកាំងហៅថាជាទឹកដីរបស់ខ្លួនគឺជាគ្រោះមហន្តរាយដ៏ធំការលើកឡើងនេះ គឺជាការឆ្លើយតបទៅនឹងការលើកឡើងរបស់ចិនដែរថាបើសិនជាអាមេរិកលុបដៃចូលរឿងកោះតៃវ៉ាន់នឹងត្រូវបែកក្បាលលោកខេមបែលបានប្រាប់ឲ្យចិនត្រូវតែមានការប្រុងប្រយ័ត្នជាមុនមុននឹងធ្វើការឈ្លានពានទៅលើកោះតៃវ៉ាន់ខ្ញុំគ្រាន់តែចង់បញ្ជាក់ថាកិច្ចខិតខំប្រឹងប្រែងបែបនេះនឹងក្លាយជាគ្រោះមហន្តរាយដ៏ធំណាស់ការពីឆ្នាំ2020សហរដ្ឋអាមេរិកបានលក់គ្រឿងសព្វាវុធតម្លៃ5,800.61 លានដុល្លារទៅឲ្យកោះតៃវ៉ាន
ាមពាក្យសម្ដីដែលកំពុងឆ្លោយឆ្លងកាន់តែខ្លាំងរវាងចិននិងកោះតៃវ៉ាន់នេះកើតឡើងបន្ទាប់ពីប្រព័ន្ធផ្សព្វផ្សាយរដ្ឋចិនបាននិយាយថាប្រទេសចិនបានដាក់ចេញនូវផែនការ3ដំណាក់កាលក្នុងការឈ្លានពានលើកោះតៃវ៉ាន់ប្រព័ន្ធផ្សព្វផ្សាយរបស់សហរដ្ឋអាមេរិក The National Interest បានផ្សាយអត្ថបទមួយដើម្បីឆ្លើយតបទៅនឹងផែនការរបស់ចិននោះដោយបានរៀបរាប់អំពីការដាក់ចេញនូវផែនការរបស់សហរដ្ឋអាមេរិកក្នុងការវាយខ្ទប់កងទ័ពរំដោះប្រជាជនចិនដោយប្រើក្រុមយន្តហោះទម្លាក់គ្រាប់បែក B-52 ទៅទម្លាក់គ្រាប់មីនឲ្យពាសពេញផ្ទៃសមុទ្រដើម្បីការពារកោះតៃវ៉ាន់អាយ៉ាសមយុទ្ធតបជើងគោកតៃវ៉ាន់អង្គរួនក្រុងប៉េកាំងឲ្យប្រុងប្រយ័ត្នមុនលើកតបចូលលុកលុយតៃវ៉ាន់សក្តីរាយការណ៍របស់ Fokker តៃវ៉ាន់ CNA បានបញ្ជាក់ឲ្យដឹងការពីថ្ងៃទី20កក្កដានេះថាក្នុងសប្តាហ៍នេះកងទ័ពតៃវ៉ាន់បានបើកធ្វើសមយុទ្ធកំភ្លើងត្បាល់ដោយបាញ់ក្រពើនៅឯមូលដ្ឋានកងទ័ពរបស់ខ្លួននៅពីងតុងដើម្បីបង្ហាញពីការត្រៀមប្រយុទ្ធនិងអំណាចអំពីការប្រើប្រាស់អាវុធរបស់ខ្លួនក្នុងអំឡុងនៃការធ្វើសមយុទ្ធរបស់ខ្លួននេះរថពាសដែកបានបាញ់គ្រាប់ពេជ្ររាប់សិបគ្រាប់រួមទាំងកាំជ្រួចដែលជាការបង្ហាញអំពីការប្រឆាំងពីការឈ្លានពានអំពីសត្រូវណាមួយទៅលើដែនកោះរបស់ខ្លួនហើយសមយុទ្ធនេះធ្វើឡើងនៅមូលដ្ឋានកងទ័ពនៅខេត្តពីងតុងសមយុទ្ធនេះត្រូវបានបង្ហោះនៅលើបណ្ដាញសង្គម Facebook មួយនៅក្នុងសប្តាហ៍នេះដោយការផ្សព្វផ្សាយបន្ថែមទៀតនេះទីបញ្ជាការរបស់កងទ័ពតៃវ៉ាន់ហើយសមយុទ្ធនេះបង្ហាញថាកងទ័ពតៃវ៉ាន់បានត្រៀមខ្លួនរួចអស់ហើយនៃការប្រើប្រាស់កម្លាំងកងទ័ពនិងសភាវុធរបស់ខ្លួនដើម្បីប្រឆាំងនឹងសត្រូវឈ្លានពានសត្រូវឈ្លានពានទំនងតៃវ៉ាន់មិនបាននិយាយយោងដល់ប្រទេសណាមួយនោះទេគឺមានតែទីក្រុងប៉េកាំងតែប៉ុណ្ណោះតែទីក្រុងប៉េកាំងគឺជាសាច់ឈាមបងប្អូននឹងគ្នាជាមួយគ្នានេះក៏ត្រូវបានមើលឃើញជាការបាញ់កំជ្រួចច្រើនគ្រាប់ដែលផលិតដោយសហរដ្ឋអាមេរិកគឺកំជ្រួចនោះបាញ់ទៅលើគោដៅដែលខ្លួនត្រូវបាញ់ទៅដល់នោះតាមសារព័ត៌មានដដែលនេះប្រព័ន្ធកំជ្រួច RT-2000 បានប្រើប្រាស់ចម្រុះគ្នាបាញ់ស្រោចតែម្ដងប្រព័ន្ធកំជ្រួច RT-2000 នេះគឺផលិតផលដោយវិទ្យាស្ថានវិទ្យាសាស្ត្រនិងបច្ចេកវិទ្យារបស់ដែនដីកោះតៃវ៉ាន់មួយនេះអ្នកវិភាគម្នាក់គឺលោកស៊ូស្រេងហួងនៅឯវិទ្យាស្ថានជាតិដើម្បីការពារនិងស្រាវជ្រាវសន្តិសុខដែនដីកោះរបស់រដ្ឋាភិបាលតៃវ៉ាន់បាននិយាយថាប្រព័ន្ធកំជ្រួច RT-2000 ត្រូវបានបង្កើតឡើងមានលក្ខណៈពិសេសដែលវាអាចវាយប្រហារទៅលើកងកម្លាំងរបស់សត្រូវបាននៅលើទីតាំងឈរជើងទាំងអស់ជាពិសេសគឺនៅលើផ្ទៃសមុទ្រអ្នកវិភាគរូបនេះបានបន្តទៀតថាដើម្បីឲ្យកំជ្រួចនេះបាញ់ដល់គោដៅរបស់ខ្លួនកាន់តែច្បាស់ទៀតនោះគឺកំជ្រួចនេះត្រូវបញ្ចេញដោយអមជាមួយនឹងរថពាសដែក CM25 ផងដែរហើយមិនតែប៉ុណ្ណោះកំជ្រួចនេះវាមានលទ្ធភាពបាញ់កំទេចរថក្រោះទៀតផងរថពាសដែកដែលបំពាក់ដោយក្បាលកំជ្រួចនោះគឺ CM25 វាគឺជាក្រុម CM21 ដែលត្រូវបានផលិតឡើងដោយសហរដ្ឋអាមេរិកតៃវ៉ាន់និងប្រទេសចិនគឺជាសាច់ឈាមតែមួយនឹងគ្នាដែនដីទាំងពីរនេះបានបែកបាក់គ្នាដោយសារតែសង្គ្រាមនៅឆ្នាំ1949គឺនៅពេលនោះអតីតឧទាមបកកុម្មុយនីសចិនជាអ្នកឈ្នះសង្គ្រាមហើយបានចូលកាន់កាប់រដ្ឋធានីប៉េកាំងមកដល់សប្តាហ៍ថ្ងៃនេះបានបញ្ចប់របបប្រជាធិបតេយ្យរបស់គណបកគូមីនតាំងនេះដែនដីកោះតៃវ៉ាន់ហើយពេលនោះរដ្ឋាភិបាលក្រុងប៉េកាំងនៅទីនោះក៏បានចាញ់សង្គ្រាមហើយបានរត់ទៅនៅទីក្រុងតៃប៉េមកដល់សប្តាហ៍ថ្ងៃនេះតែយ៉ាងណាក៏ដោយវាមានរយៈពេល72ឆ្នាំហើយតែអ្វីបានជាកោះតៃវ៉ាន់ពុំអាចនៅជាមួយនឹងទីក្រុងប៉េកាំងបាននោះមេដឹកនាំបកកុម្មុយនីសចិនតែងតែស្រវាអប់តៃវ៉ាន់ត្រឡប់មកវិញដោយការដាក់ចេញនូវគោលនយោបាយចិនតែមួយដើម្បីឲ្យប្រទេសផ្សេងៗទៀតពុំទទួលស្គាល់ដែនដីកោះនេះជាខេត្តផ្ដាច់ខ្លួននោះទេមិនតែប៉ុណ្ណោះបកកុម្មុយនីសចិនបានបង្កើតគោលនយោបាយប្រទេសមួយប្រព័ន្ធពីរទៀតដើម្បីធ្វើសមាហរណកម្មជាមួយនឹងដែនដីមួយនេះប៉ុន្តែនៅតែទៅពំរួចមិនតែប៉ុណ្ណោះមេដឹកនាំចិនភាគច្រើនតែងតែគម្រាមដែនដីកោះតៃវ៉ាន់ជានិច្ចឲ្យប្រកល់អធិបតេយ្យភាពរបស់តៃវ៉ាន់មកនៅក្រោមទីក្រុងប៉េកាំងវិញបើពុំដូចនោះទេអាចនឹងប្រឈមមុខនឹងការធ្វើសង្គ្រាមជាមួយនឹងទីក្រុងប៉េកាំងទៀតផងទីក្រុងប៉េកាំងក្រោមការដឹកនាំរបស់លោកស៊ីជិនពីងបច្ចុប្បន្ននេះបានត្រៀមលក្ខណៈរួចរាល់អស់ហើយដើម្បីវាយកដែនកោះមួយនេះមកនៅក្រោមការគ្រប់គ្រងរបស់ខ្លួនហើយបានបញ្ជាក់ថានៅពេលណាដែលតៃវ៉ាន់ខ្លាចជារដ្ឋមួយដែលទទួលស្គាល់ដោយអន្តរជាតិជាទូទៅគឺចិននឹងវាយកហើយនៅពេលនេះចិនតែងតែធ្វើសមយុទ្ធឡោមព័ទ្ធដែនកោះតៃវ៉ាន់ជាប់ជារៀងរហូតគឺមួយខែមួយខែចិនបានបញ្ចេញកងទ័ពធ្វើសមយុទ្ធសឹងតែរាល់សប្តាហ៍មិនតែប៉ុណ្ណោះចិនបានបង្ហោះយន្តហោះរំលោភដែនអាកាសរបស់តៃវ៉ាន់រាប់សិបគ្រឿងទៀតផងប៉ុន្តែតៃវ៉ាន់ពុំបានបាញ់ឲ្យត្រូវយន្តហោះចម្បាំងរបស់ចិនម្ដងណានោះទេគឺតៃវ៉ាន់បញ្ចេញយន្តហោះដើម្បីដេញប្រសាទនិងឃ្លាំមើល
ស្រាប់គ្នាជាមួយនឹងការលើកឡើងរបស់ជប៉ុនដែលបានប្រកាសការការពារកោះតៃវ៉ាន់ពីការវាយប្រហាររបស់ចិននោះគឺដើម្បីទិញកម្ចរុចនាវាចម្បាំងនិងយន្តហោះចម្បាំងថែមទៀតតៃវ៉ាន់និងសហរដ្ឋអាមេរិកបានខ្លាចជាសម្ព័ន្ធមិត្តយោធាជាមួយគ្នាតាំងពីឆ្នាំ1946 ដល់ឆ្នាំ1958សហរដ្ឋអាមេរិកប្រកាសថាបើតៃវ៉ាន់ធ្លាក់ក្នុងសង្គ្រាមគឺសហរដ្ឋអាមេរិកនឹងជួយតៃវ៉ាន់ឥឡូវនេះចិនកំពុងស្ថិតនៅក្នុងស
yang chmas luo pi ka ria rieng neu chrak samot Taiwan hoy ro ka pon pong na muoy robos chen nong ka thveu damnae te kan koh Taiwan ning khla chi kruoh mohandarai pak komuni chen dai kampong kan amnae cha to koh Taiwan chi khet muoy robos khluon tuoh bai chi kanapak ni mon dai krob krong koh Taiwan ko doy hoy ban phadnya tha ning yo koh ni doy prae kamlang bae san chi cham bach rathaphibha neu ti krong Taipei ban ah ang tha khluon chi prochea chit muoy dai mien aikariet ning pak desaet ka tiem tia robos chen protection ban sanaya tha ning rup rum koh Taiwan doy santivithi krom ko ka chen tai muoy dai mien propon krob krong pi doy Hong Kong lok Campbell ban leuk lang tha khnyom kroan ta chang banchea tha kaich khat kham prang prang teang ni ning khla chi kruoh mohantarai do thom saharat amrek mon mien tomneak tomneang chi phleu ka na muoy chi muoy koh Taiwan nu te pantae mien kaich prom prieng dambei phdol mechobai ka pi khluon dai banda oy mien ka luo avot roap puan lien dollar te koh ni ការអធិប្បាយរបស់លោក Campbell បានធ្វើឡើងមួយថ្ងៃបន្ទាប់ពីឧបនាយករដ្ឋមន្ត្រីជប៉ុនបានផ្ដល់សេចក្តីថ្លែងការណ៍គាំទ្រពេញទំហឹងដល់កោះតៃវ៉ាន់ដោយបានប្រកាសថានឹងការពារកោះនេះរួមជាមួយសហរដ្ឋអាមេរិកប្រសិនបើចិនវាយប្រហារលើតៃវ៉ាន់លោកនាយករដ្ឋមន្ត្រីជប៉ុនលោកតារូអាស៊ូបានប្រាប់ព្រឹត្តិការណ៍រៃអង្គាសមូលនិធិកាលពីថ្ងៃចិនថាជោគវាសនារបស់តៃវ៉ាន់មានសារៈសំខាន់ណាស់ចំពោះប្រទេសជប៉ុនដែលមានតៃវ៉ាន់ស្ថិតនៅភាគខាងត្បូងលោកអាស៊ូបាននិយាយថាប្រសិនបើបញ្ហាដ៏ធំមួយបានកើតឡើងនៅតៃវ៉ាន់វាមិនឆ្ងាយទេដែលនិយាយថាវាអាចនឹងជាការគំរាមកំហែងដ៏ធំដែលអាចកើតមានឡើងដល់ជប៉ុននៅក្រោមការបកស្រាយឡើងវិញនៅឆ្នាំ2015នៃរដ្ឋធម្មនុញ្ញសន្តិភាពនិយមក្រោយសង្គ្រាមលោកលើកទី2ជប៉ុននិយាយថាខ្លួនអាចប្រើប្រាស់កម្លាំងយោធាដើម្បីជួយដល់សម្ព័ន្ធមិត្តដោយយុទ្ធកម្មថាការមិនធ្វើដូច្នេះអាចបង្កគ្រោះថ្នាក់ដល់ប្រទេសជប៉ុនក្នុងករណីបែបនេះជប៉ុននិងសហរដ្ឋអាមេរិកនឹងត្រូវធ្វើការរួមគ្នាដើម្បីការពារកោះតៃវ៉ាន់យើងចាំបាច់ត្រូវពិចារណាឲ្យបានមើងម៉ាត់ថាកោះអូគីណាវ៉ាអាចនឹងនៅបន្តទៀតជប៉ុនក៏ទាមទារទឹកដីដែលមានចំនួនមួយចំនួននៅសមុទ្រចិនខាងកើតដែរហើយត្រូវការឆ្លងកាត់ច្រកសមុទ្រតៃវ៉ាន់ការអត្ថាធិប្បាយរបស់លោកនាយករដ្ឋមន្ត្រីជប៉ុនលោកអាស៊ូគឺជាការផ្លាស់ប្ដូរដ៏មានសារៈសំខាន់មួយក្នុងគោលនយោបាយការបរទេសរបស់ជប៉ុនដែលកាន់តែខ្លាំងឡើងប្រឆាំងនឹងការឈ្លានពានរបស់ចិនទៅលើកោះតៃវ៉ាន់ក្រោយមកលោកអាស៊ូបានប្រាប់ក្រុមអ្នកយកសារព័ត៌មានថាភាពតានតឹងគួរតែត្រូវបានដោះស្រាយតាមរយៈកិច្ចការសន្តិនិករដ្ឋាភិបាលជប៉ុនបានលើកឡើងថាការអធិប្បាយរបស់លោកអាស៊ូគឺជាទស្សនៈផ្ទាល់ខ្លួនប្រព័ន្ធផ្សព្វផ្សាយក្នុងស្រុកបានរាយការណ៍ថារដ្ឋមន្ត្រីការពារជាតិជប៉ុនបានលើកឡើងថាគ្មានការផ្លាស់ប្ដូរចំពោះគោលនយោបាយរបស់ជប៉ុនចំពោះប្រទេសចិននោះទេចក្ខុវិស័យនៃការប៉ុនប៉ងរបស់ចិនដើម្បីយកកោះតៃវ៉ាន់រួមទាំងពេលវេលានិងអវ័យដែលវានឹងកើតឡើងត្រូវបានគេជជែកវែកញែកយ៉ាងស្ទាត់ជំនាញប៉ុន្តែមានការយល់ស្របជាទូទៅថាហានិភ័យគឺខ្ពស់ជាងពេលបច្ចុប្បន្ននេះរាប់ទសវត្សរ៍កាលពីថ្ងៃអង្គារក្រសួងការបរទេសចិនបាននិយាយថាការអធិប្បាយរបស់លោកអាស៊ូគឺខុសនិងគ្រោះថ្នាក់ខ្លាំងបំផុតហើយបានបញ្ជាក់ជាថ្មីនៅជំហររបស់ទីក្រុងប៉េកាំងថាកោះតៃវ៉ាន់គឺជាបញ្ហាផ្ទៃក្នុងរបស់ខ្លួននិងមិនអនុញ្ញាតឲ្យមានការជ្រៀតជ្រែកពីបរទេសឡើយភាពតានតឹងរវាងចិននិងតៃវ៉ាន់បានក្លាយជាប្រធានបទក្តៅខ្លាំងបំផុតនៅពេលនេះដែរសារព័ត៌មានជាច្រើនកំពុងចាប់អារម្មណ៍អំពីការឈ្លានពានរបស់ចិនការចូលឈ្លានពានរបស់ចិនកំពុងប្រឈមមុខនឹងការជួបគ្រោះមហន្តរាយកាន់តែខ្លាំងពីសំណាក់ក្រុមសម្ព័ន្ធមិត្តជប៉ុនអូស្ត្រាលីចក្រភពអង់គ្លេសនិងសហរដ្ឋអាមេរិកកំពុងត្រៀមខ្លួនចូលជួយកោះតៃវ៉ាន់នៅពេលភាពតានតឹងកើនឡើងខ្លាំងប៉ុន្តែការឈ្លានពានរបស់ចិននឹងទៅមិនរួចទេចិនមិនហ៊ានទេព្រោះតៃវ៉ាន់មានកម្លាំងខ្លាំងគួរសមដែរមានមីស៊ីលច្រើនអាចមើលស្រាលទៅលើក្រុងប៉េកាំងនិងទីក្រុងជាច្រើនរបស់ចិនសម្រាប់ជប៉ុនវិញថ្មីត្បិតតែប្រទេសនេះគ្មានអាវុធនុយក្លេអ៊ែរមែនប៉ុន្តែគ្រឿងសភាវររបស់ប្រទេសនេះមានរហូតដល់យន្តហោះចម្បាំង F-35B នាវាវាយឡើងច្រាំងក្រុមអ្នកវាយប្រហារអធំភាគចៈមីស៊ីលធុនធ្ងន់និងគ្រឿងបរិក្ខារយោធាជាច្រើនទៀតបន្ទាប់ពីកាត់ដាច់អរិយាពេល1ឆ្នាំខ្សែទ្រូសាប់ក្រហមសម្រាប់ទំនាក់ទំនងបន្ទាប់រវាងបងប្អូនគូស្រីកូរ៉េខាងត្បូងនិងកូរ៉េខាងជើងត្រូវបានតបជាប់ឡើងវិញនៅថ្ងៃអង្គារនេះនេះបើតាមការប្រកាសរបស់វិមានប្រធានាធិបតីកូរ៉េខាងត្បូងទីភ្នាក់ងាររដ្ឋកូរ៉េខាងជើងក៏បានបញ្ជាក់ពីដំណឹងនេះផងដែរដែលបានគូបញ្ជាក់ថាថ្នាក់ដឹកនាំកូរ៉េខាង
ថ្នាក់ដឹកនាំកូរ៉េទាំងពីរបានព្រមព្រៀងគ្នាថានឹងបោះជំហានដល់ធំមួយដើម្បីកសាងទំនុកចិត្តឲ្យគ្នាទៅវិញទៅមកថាតើមានអ្វីលាក់បាំងពីក្រោយការតបជួបឡើងវិញខ្សែទ្រូសាប់រវាងប្រទេសទាំងពីរហើយជុំវិញប្រធានបទនេះយើងមានកិច្ចអន្តរាគមន៍របស់ជាងបុផាហើយជំរាបសួរបុផាចាស់ជំរាបសួរកំហុងបុផាដូចយើងដឹងអញ្ចឹងថាកូរ៉េខាងត្បូងនិងកូរ៉េខាងជើងបានប្រកាសតបជួបខ្សែទ្រូសាប់ក្រហមឡើងវិញបន្ទាប់ពីកូរ៉េខាងជើងបានសម្រេចដោយឯកតោភាគីកាត់ផ្តាច់លែងតាក់ទងជាមួយកូរ៉េខាងត្បូងកាលពីខែមិថុនាឆ្នាំមុននេះគឺជាដំណឹងដល់ភ្ញាក់ផ្អើលនៅក្នុងទំនាក់ទំនងរវាងកូរ៉េខាងជើងនិងកូរ៉េខាងត្បូងដែលបានជាប់កាំងតាំងតែពីជាង1ឆ្នាំមកនេះមិនថាអញ្ចឹងឯងបុផាចាស់ប៉ុន្តែកំហុងគេមិនបានទន្ទឹងថាខ្សែទ្រូសាប់ក្រហមសម្រាប់ទំនាក់ទំនងបន្ទាន់ដែលកូរ៉េខាងជើងបានកាត់ផ្តាច់ភឹងកាលពីឆ្នាំមុននឹងត្រូវតបជាប់ឡើងវិញនៅពេលនេះទេគេមិនបានទន្ទឹងទុកមុនពីព្រោះថាកូរ៉េខាងជើងគឺតែងតែបង្ហាញចំហបាយខ្នងមិនព្រមពិភាក្សាជាមួយនឹងកូរ៉េខាងត្បូងបើទោះបីជាប្រធាននៃទឹកដីកូរ៉េខាងត្បូងលោកមូនចៃអ៊ីននឹងឧស្សាហ៍បោះដៃអំពាវនាវឲ្យមេដឹកនាំកូរ៉េខាងជើងនឹងត្រឡប់មកចរចាឡើងវិញក្តីគេនឹងចាំបានថាកូរ៉េខាងជើងគឺបានសម្រេចបិទទូរស័ព្ទក្រហមដោយឯកតោភាគីកាលពីឆ្នាំមុនក៏ដោយសារតែខឹងនឹងកូរ៉េខាងត្បូងដែលបានបណ្តោយឲ្យសកម្មជនបង្ហោះប៉ោងប៉ោងដឹកខិតប័ណ្ណរិះគន់រដ្ឋអំណាចកូរ៉េខាងជើងនឹងឲ្យទៅហោះធ្លាក់ក្នុងទឹកដីកូរ៉េខាងជើងក៏ប៉ុន្តែសម្រាប់អ្នកជំនាញកំហុងនោះគឺគ្រាន់តែជាហេតុផលសម្បកក្រៅតែប៉ុណ្ណោះហេតុផលពិតប្រាកដដែលធ្វើឲ្យភ្ញុងយ៉ាងកាត់ផ្តាច់ខ្សែទូរស័ព្ទក្រហមដែលជាបណ្ដាញតាក់ទងបន្ទាន់តែមួយគត់រវាងប្រទេសទាំងពីរសម្រាប់គ្រាអាសន្ននោះគឺមកពីភ្ញុងយ៉ាងកាលនោះមិនសប្បាយចិត្តទាល់តែសោះដែលឃើញសេអ៊ូលគ្មានលទ្ធភាពបញ្ចុះបញ្ចូលឲ្យអាមេរិកនឹងដកទណ្ឌកម្មសេដ្ឋកិច្ចពីកូរ៉េខាងជើងសម្ជាក់ថានៅក្រៅជំនួបទ្វេភាគីជាមួយនឹងប្រធាននាយកដ្ឋានអាមេរិកដែលត្រូវបរាជ័យទាំងពីរលើកនៅឆ្នាំ2018ហើយនឹងឆ្នាំ2019កូរ៉េខាងជើងគឺតែងតែរករឿងដាក់កំហុសជានិច្ចទៅលើកូរ៉េខាងត្បូងចាស់ស្ដាយនៅតែប្រមាណថ្ងៃក្រោយប្រកាសកាត់ផ្តាច់ខ្សែទូរស័ព្ទក្រហមជាមួយនឹងកូរ៉េខាងត្បូងកាលពីខែមិថុនាឆ្នាំមុនភ្យុងយ៉ាងគឺនៅបានបំផ្ទុះបំផ្លាញការិយាល័យទំនាក់ទំនងអន្តរកូរ៉េតែមួយគត់ដែលសាងសង់ឡើងនៅក្នុងទឹកដីកូរ៉េខាងជើងការបំផ្ទុះបំផ្លាញចោលនៅទីតាំងដែលសាងឡើងជាពិសេសសម្រាប់ស្ដារទំនាក់ទំនងបងប្អូនកូរ៉េទាំងពីរនេះកំហុសបានធ្វើឲ្យគេជឿថាកូរ៉េខាងជើងកាលនោះគឺខឹងខ្លាំងណាស់ហើយនឹងមិនអាចងាយនឹងព្រមត្រឡប់មកចរចាមានទំនាក់ទំនងល្អឡើងវិញជាមួយនឹងកូរ៉េខាងត្បូងនោះទេកំហុសក៏ប៉ុន្តែបបានៅពេលនេះកូរ៉េខាងជើងដែលជាអ្នកសម្រេចជាឯកតោភាគីកាត់ផ្តាច់ខ្សែទ្រូសាប់ក្រហមជាមួយកូរ៉េខាងត្បូងក៏បានសុខចិត្តមកតបជាប់ប្រព័ន្ធទំនាក់ទំនងឡើងវិញជាមួយកូរ៉េខាងត្បូងដូច្នេះតើតើមកពីមូលហេតុអ្វីទៅបបាចាស់កំហុសតាមវិមានប្រធានអ្នកតបដីកូរ៉េខាងត្បូងការតបជាប់ឡើងវិញខ្សែទ្រូសាប់ក្រហមដែលនៅក្នុងនោះមានផងដែរទំនាក់ទំនងរវាងកងទ័ពហើយនិងបកនយោបាយរបស់ប្រទេសទាំងពីរតាមពិតគឺជាលទ្ធផលនៃការចរចារវាងមេដឹកនាំកូរ៉េទាំងពីររហូតមកតាមវិមានប្រធានអ្នកតបដីកូរ៉េខាងត្បូងលោកប្រធានអ្នកតបដីមូនចៃអ៊ីនហើយនិងមេដឹកនាំកូរ៉េខាងជើងលោកគឹមចុងអ៊ុនគឺបានសរសេរសម្បត្តិឆ្លើយឆ្លងគ្នាតាំងតែពីខែមេសាមកម្លេះទីភ្នាក់ងារព័ត៌មានរដ្ឋកូរ៉េខាងជើងការសែនអាននៅថ្ងៃអង្គារនេះក៏បានបញ្ជាក់ដំណឹងចុះផ្សាយដោយភាគីកូរ៉េខាងត្បូងដែរដែលបានបន្ថែមថាមេដឹកនាំកូរ៉េទាំងពីរគឺបានយល់ព្រមព្រៀងគ្នាថានឹងប្រឹងប្រែងស្ដារជំនឿទុកចិត្តរវាងគ្នាទៅវិញទៅមកហើយនឹងជំរុញការផ្សះផ្សារវាងកូរ៉េទាំងពីរការតបជាប់ខ្សែទូរស័ព្ទក្រហមសម្រាប់ការតាក់ទងបន្ទាន់នេះគឺជាជំហានដំបូងដើម្បីជំរុញទំនាក់ទំនងរវាងប្រទេសបងប្អូនកូរ៉េទាំងពីរម្យ៉ាងកំហុងវាធ្វើឡើងនៅចំថ្ងៃដែលកូរ៉េខាងជើងប្រពន្ធខូបរំលឹកថ្ងៃបិទបញ្ចប់សង្គ្រាមកូរ៉េនៅថ្ងៃអង្គារទី27កក្កដានេះប្រព័ន្ធផ្សព្វផ្សាយកូរ៉េខាងជើងបានបង្ហាញរូបភាពមេដឹកនាំកូរ៉េខាងជើងគឺលោកគឹមចុងអ៊ុនអញ្ជើញទៅដាក់ផ្កានៅស្ដូបរំលឹកវិញ្ញាណក្ខន្ធកងទ័ពកូរ៉េខាងជើងដែលបានស្លាប់ពលីជីវិតនៅក្នុងសង្គ្រាមកូរ៉េពីឆ្នាំ1950ដល់ឆ្នាំ1953នៅខាងភាគីកូរ៉េខាងត្បូងឯនោះវិញនៅក្រៅតបជាប់ខ្សែទូរស័ព្ទក្រហមឡើងវិញនៅព្រឹកថ្ងៃអង្គារនេះក្រសួងសម្រាប់ការបង្រួបបង្រួមកូរ៉េហើយនិងក្រសួងការពារជាតិកូរ៉េខាងត្បូងបានអះអាងថាខ្សែទូរស័ព្ទបានដំណើរការធម្មតាឡើងវិញហើយនឹងថាពួកគេបាននិយាយឆ្លើយឆ្លងគ្នាជាមួយនឹងភាគីកូរ៉េខាងជើងសម្រាប់អ្នកជំនាញកំហុងដោយសុខចិត្តតបជាប់ខ្សែទូរស័ព្ទដែលជាបណ្ដាញទំនាក់ទំនងតែមួយគត់រវាងបងប្អូនសត្រីកូរ៉េទាំងពីរមេដឹកនាំកូរ៉េខាងជើងលោកនេះគឺចង់បង្ហាញកាយវិការចង់វល់ត្រឡប់ទៅស្ដារទំនាក់ទំនងល្អជាមួយនឹងកូរ៉េខាងត្បូងនៅក្នុងដំណាក់កាលដំបូងហើយនឹងការចរចាជាមួយនឹងភាគីអាមេរិកនៅក្នុងដំណាក់កាលបន្ទាប់គេអាចថាមេដឹកនាំកូរ៉េខាងជើងបានឆ្លើយតបទៅនឹងការអំពាវនាវរបស់ប្រធានអ្នកតំណាងកូរ៉េខាងត្បូងហើយនឹងប្រធានអ្នកតំណាងអាមេរិកលោកโจ Biden ដែលបាននិយាយបោះដៃចង់ចរចាផ្នែកការទូតជាមួយនឹងកូរ៉េខាងជើងដើម្បីដោះស្រាយសំណុំរឿងនុយក្លេអ៊ែររបស់កូរ៉េខាងជើង